បងយ៉ារ៉ូមិនសួរច្រើនម៉េះម៉េចខ្លាចខ្ញុំបែកចិត្តមែន ហឹមបងចេះតែខ្លាចហ្នឹងណាខ្លាចឯនេះទៅចោលបងហ្នឹងណា លើកក្រោយបើហែងធ្វើការមិនបានសម្រេចទេទុកឲ្យយើងអ្នកចាត់ការម្ដង ចែខ្ញុំតារាល្បីណាតែខ្ញុំប្រាប់ណាកុំឲ្យរឿងហ្នឹងណាពាក់ព័ន្ធជាមួយនឹងខ្ញុំ បេះដូងឈឺចាប់រំរៃចិត្តព្រួយភ័យមិនឈប់ខ្លាចគេឆក់ អាឡូភីងអូយើងដល់ផ្ទះឥឡូវឯណាចាំជួយបាក់ទ្វារយើងហងថ្ងៃនោះរៀងយប់បន្តិចអឺអឺអឺ អូនស្រីទៅណាហ្នឹងអូន ឯងជាណាគេឯងជាចៅមែន ចៅតែចៅលួចស្រឡាញ់អូនហ្នឹងណា ជួយផងជួយផងចាជួយផងបងយ៉ារ៉ូ ងាប់ទុកសិនចុះពួកឯង បងយ៉ារ៉ូសុំមើលតិចមើលមកចៃអូយត្រូវខ្លាំងណាស់ហ្នឹងណាចាំនឹងសិនណាចាំខ្ញុំទៅយកថ្នាំមកលាបឲ្យ អូខេអូនអូយ មកចៃឈឺអត់ ឈឺ បងយ៉ារ៉ូខ្ញុំឆ្ងល់ដល់ហើយអាចៅហ្នឹងណាគេមិនវាមកពាំងផ្លូវខ្ញុំអញ្ចឹង បងមិនដឹងអូនសំណាងឯងដល់បងទៅតន់ហ្នឹងកុំឲ្យពេលនេះវាមិនដឹងទៅធ្វើស្អីខ្លួនឯងខ្លះឯង អូយនិយាយអីផ្ដេសផ្ដាស់អញ្ចឹងឯងមនុស្សភ័យមិនតាន់បាត់ផងមកខ្ញុំជួយរបួសឲ្យប្រយ័ត្នទុកឲ្យឈឺនៅហ្នឹងទៅ ដាច់ចិត្តដែរមែនឯនេះបងសុខចិត្តឈឺឲ្យតែបងបានការពារមនុស្សតែបងស្រឡាញ់ទៅបានហើយ មក អូយ ធំតិចណា មានមនុស្សជាច្រើនតាមស្នេហ៍ស្ងួនអ្វីបងអាចធ្វើបានត្រូវទ្រាំ ឯនេះទោះបីមានអីកើតឡើងអូនឯងក៏ទៅចោលបងគឺជាពេលនេះអូនឯងអត់តន់ឆ្លើយពាក្យថាស្រឡាញ់ដាក់បងប៉ុន្តែអូនឯងដឹងឯតែថាបងគិតអីចំពោះអូនឯងបងនៅចាំអូនឯងរហូតណា អារម្មណ៍នៅមិនស្ងប់មានសង្សារជាតារាបេះដូងឈឺចាប់រំរៃចិត្តភក្តីក្រៀមស្វិតចង់ថ្នាក់ថ្នមចង់នៅចិត្តស្និទ្ធមិនបានលាក់លៀមដើរតួមិត្តភក្តិស្នេហាស្របតាមហេតុផលស្រេចតែអូនពុនយល់ហេតុផលសំខាន់អូនជាតារា ឯនេះអូនឯងជួយបងតិចទៀតមកអូយអូយអូនឯងប្រច័នបងមែន ណាគេប្រច័ន បងមិនប្រច័នមិនមុខអូនឯងក្រហមអញ្ចឹង ប្រាប់ស្រីពេលចាប់ផ្ដើមសន្យាឲ្យតម្លៃទ្រាំឈឺចាប់រាល់ថ្ងៃស្នេហ៍អូន ឯនេះថ្ងៃហ្នឹងហត់អត់ អឺអត់ហត់ផងចុះបងយ៉ារ៉ូវិញ អូបងអត់ហត់ទេព្រួយបាននៅក្បែរឯនេះហ្នឹងណា អរគុណណាស់ណាដែលថ្ងៃហ្នឹងជួនខ្ញុំដើរលេង អឺឯនេះសួរមួយមើលយប់តែថ្ងៃឯនេះទៅញ៉ាំអីជាមួយនឹងម្ចាស់ sponsor ហ្នឹងណាគេមាននិយាយអីអត់ និយាយតាហើយនិយាយច្រើនទៀតហ៎និយាយទៅបងហួរគាត់ចង់ឲ្យខ្ញុំហ្នឹងថតប្រម៉ូទផលិតផលឲ្យគាត់រហូតមិនដែរលុយអត់ អឺអញ្ចឹងហ៎ហើយមាននិយាយអីលើសហ្នឹងអត់ បងយ៉ារ៉ូមិនសួរច្រើនម៉េះម៉េចខ្លាចខ្ញុំបែកចិត្តមែន ហឹមបងចេះតែខ្លាចហ្នឹងណាខ្លាចឯនេះទៅចោលបងហ្នឹងណា បងយ៉ារ៉ូត្រូវចាំណាខ្ញុំជាខ្ញុំហើយឥឡូវខ្ញុំក៏កំពុងមើលចិត្តមនុស្សប្រុសម្នាក់ដែលនៅក្បែរហ្នឹងដែរឲ្យបែកចិត្តទៅណា អឺអញ្ចឹងឯនេះបងនិយាយទូរស័ព្ទតិចណា ហឹមមិននិយាយអីពេលហ្នឹង ព្រោះអីមានភ្ញៀវប្រញាប់ហ្នឹងណាចាំនឹងតិចណាតិចទៀតបងមកវិញឡើយ អឺ លាក់លៀមដើរតួមិត្តភក្តិស្នេហាស្របតាមហេតុផលស្រេចតែអូនពុនយល់ហេតុផលសំខាន់អូនជា ឯនេះ Happy birthday បងយ៉ារ៉ូបងឯងនឹងចាំថ្ងៃខួបខ្ញុំទៀត អត់ចាំមិនកើតថ្ងៃពិសេសរបស់មនុស្សសំខាន់របស់បងផងឯនេះនេះបាច់ផ្កាបងទិញជូន អរគុណណាស់ណាបងយ៉ារ៉ូ ឯនេះសន្យាមួយបងណាផ្លុំទៀនមួយបងរាល់ឆ្នាំណា រឿងអីមិនបាន ចឹងកន្លែងបួងសួងហ្នឹងណាជូនពរណែងសម្រេចនៅក្តីសម័យរបស់ណែងឆាប់ឆាប់ណា អូយថ្ងៃហ្នឹងដើរលេងឡើងដល់យប់ហ្មង បងយ៉ារ៉ូខ្ញុំចង់ប្រាប់រឿងមួយឈុតលេអេនីយ៉ានេះណាល្អប្រើរបស់គេមែនណា ខ្ញុំប្រើតែ3 4ថ្ងៃទេស្បែកឡើងប្លែកស្ប៉ាវិញណាគ្រាន់តែស្ប៉ាភ្លាមណាស្បែកយើងសមមកឡូហ្មងស្រូមួយលេក៏ចឹងដែរលាបឡើងចុងស្បែកអស់អស់ហ្មងណាអញ្ចឹងបានឈុតអេនីយ៉ាហ្នឹងគឺល្បីមែន ចឹងតាបងបងឃើញស្បែកអេនីឡងសឲ្យភ្លឺដោយសារគេប្រើឈុតលេអេនីយ៉ាចឹងសោះបងក៏ចង់ស្ប៉ាដែរតែចង់ឲ្យអេនីស្ប៉ាឲ្យហ្នឹង កាត់ទៅណាកាមេរ៉ាមែនព្រានអញ្ចឹងមែនណា អូយបងនិយាយលេងសោះហ្នឹង អូបងយ៉ារ៉ូដល់ម៉ោងទៅទេហើយមក អូយបងនៅតិចទៀតសិនទៅ អូយមកយកไปចាំស្អែកចាំជួបគ្នាទៀត OK ចង់ថ្នាក់ថ្នមចង់នៅចិត្តស្និទ្ធមិនបានលាក់លៀមដើរតួមិត្តភក្តិស្នេហាស្របតាមហេតុ ទៅអើយចាំស្អែកចាំជួបគ្នាទៀតណា ណែហើយចាំមិនអីមកក្រុមហ៊ុនត្រូវអីអូយគេឃើញឥឡូវហើយហើយគ្រាន់តែរឿងប៉ុណ្្នឹងសោះហើយចាត់ការមិនបានសម្រេចដែរមិនដឹងថាយើងជួហែងមកត្រូវឬខុសហ្នឹងនេះ ខ្ញុំសុំទោសផងចែបើគង់តាប្រុសនឹងមកជួយតន់ណាកុំអីពួកខ្ញុំចាត់ការវាបានបាត់ហើយ គ្រាន់តែរឿងស្រីម្នាក់សោះហើយធ្វើការមិនបានសម្រេចដែរ អីចែតួឱកាសខ្ញុំម្ដងទៀតម្ដងហ្នឹងខ្ញុំនឹងធ្វើឲ្យល្អជាងមុនធានាថាអត់ធ្វើឲ្យចែខកម្ដងទៀតទេ លើកក្រោយបើហើយធ្វើការមិនបានសម្រេចទេទុកឲ្យយើងអ្នកចាត់ការម្ដងហើយតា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 គេឃើញលើហើយអូយសាំងមែនវើយ ចឹងតែណាចាឯងធ្វើស្អីមករៀបរងហ្នឹងដោយចៅចៅមិនចេះ មានធ្វើស្អីក្រៅពីរឿងចាត់ការនាងអេនីហ្នឹងណា ចេះទេណាខ្ញុំស្មានតែចាឯងណាចាត់ការនាងហ្នឹងធម្មតាតាខ្ញុំមិននឹកស្មានតែចាឯងធ្វើរដ្ឋហ្នឹងសោះ ដាដាអញភ័យម៉េះរឿងហ្នឹងទុកឲ្យបងអ្នកចាត់ការ ចេះទេណាខ្ញុំមិនភ័យមិនបើសិនជារឿងហ្នឹងណាបែកធ្លាយវាមិនពាក់ព័ន្ធដល់ខ្ញុំសួរតែមុខមាត់ខ្ញុំកិត្តិយសខ្ញុំយកទៅទុកនៅណាចែខ្ញុំតារាល្បីណា នេះឲ្យចាយខំជួយអូនឯងណាអូនឯងនៅតែបន្ទោសចាយទៀតមែនទេ ចែខ្ញុំបានបន្ទោសហើយណាខ្ញុំស្មានតែចាឯងនេះល្មមល្មមខ្ញុំមិនដឹងថាចាឯងលេងដល់ថ្នាក់ហ្នឹងតែខ្ញុំប្រាប់ណាកុំឲ្យរឿងហ្នឹងពាក់ព័ន្ធជាមួយនឹងខ្ញុំ អានេះដឹងតើថាកាន់ផលិតផលហ្នឹងឲ្យថាយាយមិន ចាបងដឹងហើយព្រោះអីផលិតផលអេនីយ៉ាហ្នឹងខ្ញុំប្រើស្រាប់ជាប្រចាំហ្នឹងជាពិសេសគឺស្ប៉ាលេសេរ៉ូមហ្នឹងហ្មងនិយាយពីថាលាបទៅស្បែកឡើងសបងអញ្ចឹងតើបានផលិតផលគេល្បីណាស់ អត់អីទេចឹងដាថតហើយអីនៅតែឯងតើបានថតធីមខ្លួនណាទីទៀតកាមេរ៉ាមែនគេមកឡើយហើយបងសុំទៅមើល screen plate ណាមកចាំបងយកទុកឲ្យ ឃើញមុខធុញហ្មងមិននឹកស្មានថាបានរួមការងារជាមួយនឹងស្រីអន់អន់អញ្ចឹងសោះ អ្នកបងអ្នកបងកំពុងភ័យហើយមែនទេព្រោះអីខ្លាចត្រូវគេដណ្ដើមតំណែងហ៎ ណែនាងឯងនេះស្រីអន់អន់ដូចនាងឯងនេះហាគ្មានរឿងអីមកត្រូវប្រជែងជាមួយនឹងយើងទេ អូបងហួរ សុខស្ដីនេះសុខស្ដីដែរ ចាសុខស្ដីបងហួរ អូយខ្យល់អីបាក់បងហួរមកដល់អอฟហ្វីមហោសេដាមែន ប្រហែលជានឹកអេននីនឹងដាហ្នឹងឯង បងហួរខ្ញុំចាប់ការងារហើយអញ្ចឹងបែរជូនខ្ញុំទៅញ៉ាំអីបានអត់ អឺ អូយបើសិនជាបងហួរបដិសេធសេដាសេដាខូចចិត្តស្លាប់ហើយ អញ្ចឹងក៏បានដែរចាំបងជូនឲ្យអញទៅញ៉ាំអីអញ្ចឹង អូខេអញ្ចឹងអេនីបងថតចប់ហើយបកបាននៅកណ្ដនឯងណាអញ្ចឹងអនឡាញនៅថតម្នាក់ឯងណាបងទៅញ៉ាំអីវាបងហួរណាបាយបាយ ទៅផ្ទះអស់លីងវៃនៅតែឯងម្នាក់ឯងអាឡូមីស្ទ័រហួរអូយមានការមែនមានការអីប្រាប់សូហ្វីបានថាម៉េចចង់ជួបអេននីអត់អីទេចឹងចាំខ្ញុំជួយណាត់អេននីឲ្យណាអូចង់ជួបតែពីរនាក់មែនចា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 ំសូហ្វីជួយណាត់ឲ្យចាចាចាជំរាបលាពេលមកស្មាចង់ជួបឯងជួបអេននីសោះ បេះដូងបងស្នេហ៍ក្នុងភាពព្រួយភ័យ ដើរលាក់មុខរាល់ថ្ងៃស្នេហ៍ អេនេះបងណាត់ដល់ណៃមកថ្ងៃនេះបងចង់និយាយការងារតិចព្រោះថាបងពេញចិត្តនឹងសមត្ថភាពបងណៃខ្លាំង អូយអត់ក៏នេះណាបងហួរដែលតែងតែផ្ដល់ឱកាសការងារខ្ញុំរហូតអញ្ចឹង អីទេឱកាសនេះស័ក្តិសមនឹងមនុស្សដែលមានសមត្ថភាពដូចណៃអញ្ចឹងអញ្ចឹងហើយបងចង់បន្តកងត្រាជាមួយណៃ មែនអត់បងហួរអូយតែខ្ញុំមកខ្លាចតែបងដាអត់ពេញចិត្តទេព្រោះអីគាត់ខ្លាចខ្ញុំដណ្ដើមតំណែងរបស់គាត់ហ៎ អឺមិនអីទេអ្នកណាមិនពេញចិត្តក៏អត់ទៅឲ្យតែបងពេញចិត្តតំណែងទៅបានហើយ លាក់លៀមដល់ទូមិត្តភក្តិស្នេហាស្របតាមហេតុផលស្រេចតែអូនពុនយល់ហេតុបេះដូងឈឺចាប់រំរៃចិត្តព្រួយភ័យមិនឈប់ខ្លាចគេឆក់ស្នេហ៍ទៅបាត់ខ្លាចគ្រប់សពខ្លាចអូនក្បត់ចិត្តបង